លោកស៊ីកសលនាយរងខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំប្រតិបត្តិការទាំងយប់បង្ក្រាបការដឹកជញ្ជូនផលអនុផលព្រៃឈើបានច្រើនករណីលោកស៊ីកសលនាយរងខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំដឹកនាំមន្ត្រីជំនាញតាមគោលដៅសហការជាមួយកម្លាំងតំបន់ប្រតិបត្តិការសឹករងកំពង់ធំនិងកម្លាំងមន្ត្រីរ៉េតបូកទំរិញបើកប្រតិបត្តិការបង្ក្រាបការដឹកជញ្ជូនផលអនុផលព្រៃឈើដោយខុសច្បាប់ដោយភ្លៀងរលឹមនិងបានជាច្រើនករណីផងដែរនៅក្នុងភូមិសាស្ត្រផ្សេងគ្នាពលរដ្ឋថាមានករណីដឹកជញ្ជូនផលអនុផលព្រៃឈើខុសច្បាប់ដែលលំហូរចេញពីដែនព្រៃអង់តែនដែលជាគម្របព្រៃឈើរបស់រដ្ឋប្រភពរបាយការណ៍ពីសមត្ថកិច្ចបានដឹងថានៅក្នុងកិច្ចប្រតិបត្តិការនោះបង្ក្រាបបានជាច្រើនករណីផ្សេងគ្នាក្នុងនោះវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី 2 ខែធ្នូឆ្នាំ 2022 មន្ត្រីគម្រោងរ៉េតបូករួមជាមួយនឹងកម្លាំងផ្នែករដ្ឋបាលព្រៃឈើកំពង់ថ្មនិងមន្ត្រីសង្កាត់រដ្ឋបាលព្រៃឈើក្រយាសហការកម្លាំងតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានឃាត់ចាប់គោយន្តកន្ត្រៃម៉ាកគូបូតាចំនួន 2 គ្រឿង1គោយន្តកន្ត្រៃម៉ាកគូបូតាពណ៌ក្រហមលេខម៉ាស៊ីន RT 140 281789ដឹកជញ្ជូនឈើហូបមូលក្រាក់កកចំនួន3ដើមស្មើនឹង 0.836 កូនឈើក្រាក់កកចំនួន3ដើមដែលមានទំហំគុលពី15ទៅ20សង់ទីម៉ែត្រប្រវែង3ម៉ែត្រចំនួន3ដើមត្រង់ចំណុចនិយមការ 548117 1411 759តំបន់44ឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំវត្ថុតាងគោយន្តយកមកថែរក្សាទុកនៅស្នាក់ការអូកំពប់អំបិលចំណែកកូនឈើក្រាក់កកយកមកថែរក្សាទុកនៅស្នាក់ការ44 2គោយន្តកន្ត្រៃម៉ាកគូបូតាពណ៌ក្រហមលេខម៉ាស៊ីន RT 155 006638ដឹកជញ្ជូនឈើហូបមូលក្រាក់កកចំនួន3ដើមស្មើនឹង 0.816 កូនឈើក្រាក់កកចំនួន3ដើមដែលមានទំហំគុលពី15ដល់20សង់ទីម៉ែត្រក្នុងមួយដើមមានប្រវែង3ម៉ែត្រត្រង់ចំណុចនិយមការ 5481 58 1411 858តំបន់44ឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំវត្ថុតាងគោយន្តយកមកថែរក្សាទុកនៅស្នាក់ការអូកំពប់អំបិលចំណែកកូនឈើក្រាក់កកយកមកថែរក្សាទុកនៅស្នាក់ការ44នៅយប់ថ្ងៃដដែលនោះដែរវេលាម៉ោង 3:30 នាទីលោកស៊ីកសលនាយរងខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំដឹកនាំកម្លាំងមន្ត្រីជំនាញថ្នាក់ក្រោមនិងកម្លាំងតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានឃាត់ចាប់គោយន្តម៉ាកគូបូតាពណ៌ក្រហមលេខម៉ាស៊ីន ZT 155 DI 120402 ចំនួន1គ្រឿងត្រង់តំបន់ទូករទេសឃុំក្រយាស្រុកសន្ទុកខេត្តកំពង់ធំដឹកកូនឈើប្រភេទចម្រុះទំហំគុលពី15ដល់25សង់ទីម៉ែត្រប្រវែង2ម៉ែត្រចំនួន14ដើមវត្ថុតាងគោយន្តយកមកថែរក្សាទុកនៅស្នាក់ការអូកំពប់អំបិលចំណែកកូនឈើប្រមូលយកមកថែរក្សាទុកនៅស្នាក់ការអូតាព្រំគូបញ្ជាក់ផងដែរថានាពេលថ្មីនេះកម្លាំងមន្ត្រីជំនាញខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំសហការជាមួយកម្លាំងប្រតិបត្តិការសឹករងកំពង់ធំនិងមន្ត្រីគម្រោងរ៉េតបូកទំរិញបានធ្វើការបង្ក្រាបនិងទប់ស្កាត់ការដឹកជញ្ជូនផលអនុផលព្រៃឈើដោយខុសច្បាប់បានជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់